MOD。 ជំរាប សួរបង ចាសសួរ ឈ្មោះ ឯ អូន ខ្ញុំ បាទ ឈ្មោះ សួង ស៊ីណេត បង អាយុ ប្រហែល ឯ អូន អឺម ឆ្នាំ នេះ 21 ឯ បង ចា ស្រុក កំណើត នៅ ណា ដែរ មក ពី ខេត្ត តាកែវ បង អ្នក តាកែវ បាទ អូ រដូវកាល ទី 1 របស់ យើង ទទួល បាន អ្នក តាកែវ ច្រើន ហើយ មែនតើ ណា ច្រើន ហើយ មាន សង្ឃឹម ប្រហែល %? នឹង ព្យាយាម បង សង្ឃឹម គឺ 65% អូ 65% បាទ បង បាទ ហើយ ចុះ 35 ទៀត យក ទៅ ណា ដោយ សារ តែ លេខ ទី 1 របស់ ខ្ញុំ រៀង ភ័យ តិច រៀង ភ័យ ណ៎ បាទ បង បាទ ចា អញ្ចឹង គ្រាន់ តែ រៀង ភ័យ បាន ហើយ ប៉ុន្តែ កុំ ឲ្យ ភ័យ ខ្លាំង បាទ បង បាទ ព្រោះ មិន ឲ្យ នៅ តែ control អារម្មណ៍ ខ្លួន ឯង បាន នៅ តែ រក្សា នៅ សំឡេង ខ្លួន ឯង ឲ្យ បាន ល្អ បាទ ណា បាទ អញ្ចឹង ឥឡូវ ពួក បង កំពុង តែ រង ចាំ ស្ដាប់ នៅ សំឡេង របស់ ប្អូន បាទ បង បាទ ព្យាយាម ធ្វើ ឲ្យ បាន ល្អ ណា អរគុណ បងអ្វីដែលប្អូនបានបង្ហាញចេញមកគឺសំឡេងមួយដែលនិយាយថាអាចហៅថាធ្វើជាអ្នកចម្រៀងបានក៏ប៉ុន្តែការបញ្ចេញនូវសមត្ថភាពជាក់ស្ដែងនៅក្នុងបទចម្រៀងអបាយមិញហ្នឹងគឺប្អូនបានសាងកំហុសអត្តបងតបងបន្តិចណាអត្តបងតបងហ្នឹងដោយសារតែចាប់ផ្ដើមមករៀងលឹបលោដោយអត់សូវដោយអត់សូវទុកចិត្តខ្លួនឯងប៉ុន្តែដល់ទៅពេលចាប់ផ្ដើមពីរ៉ូហ្វ្រាំងទៅគឺរៀងម៉ាស៊ីនរៀងក្តៅទៅដូចរៀងគ្រាន់បើបន្តិចឲ្យបងស្ដាប់ឆាប់ទទួលយកបានណាអរគុណច្រើនណេតចាអរគុណអរគុណច្រើនណេតច្រៀងបានកលួចថាពិសេសហ៎អរគុណកលួចព្រោះបងចូលចិត្តបងសូមជូនបងប៉ុណ្ណឹងអរគុណអរគុណបងអរគុណច្រើនអរគុណស៊ីណេតមានសម្លេងអំណោយផលពីធម្មជាតិអាចជាតារាចម្រៀងបានគ្រាន់តែខ្វះបទពិសោធន៍ក៏ដូចជាបានសាងកំហុសដោយសារប្រហែលជាភ័យឬក៏គ្រប់គ្រងអារម្មណ៍វាមិនទាន់បានល្អតែជាទួយ៉ាងស៊ីណេតធ្វើបានល្អច្រើនអរគុណអរគុណច្រើនអរគុណអរគុណណេតអឺសម្លេងរបស់ប្អូននៅក្នុងបទចម្រៀងមួយបទនេះបើសិនបើចំពោះបងត្រូវការពេលវេលាបន្តិចទៀតណាដើម្បីឲ្យកាន់តែល្អជាងនេះថែមទៀតអរគុណបាទអរគុណច្រើនបងអរគុណអរគុណណេតឥឡូវនេះជាពេលវេលាដែលប្អូនត្រូវទទួលនៅលទ្ធផលសម្រាប់បងនៅក្នុងពេលនេះ Yes អរគុណអរគុណច្រើនអរគុណអរគុណសម្រាប់បងនៅក្នុងពេលនេះ No សម្រាប់បង Yes
Yes. នៅពេលនេះខ្ញុំសប្បាយចិត្តមែនទែនដោយសារតែខ្ញុំអាចឆ្លងផុតនៅវគ្គចៃឌីសិននេះ Hey Cracker Cambodia